តើអ្នកធ្លាប់មានអារម្មណ៍ថាខ្លួនឯងកំពុងដេកមិនលក់ព្រោះតែគិតពីគម្រោងការនៅថ្ងៃស្អែកមែនដែរឬទេឬក៏ធ្លាប់បារម្ភពីបញ្ហាហិរញ្ញវត្ថុសុខភាពនិងអនាគតដែលមិនទាន់មកដល់រហូតធ្វើឲ្យបាត់បង់ក្តីសុខក្នុងពេលបច្ចុប្បន្នដែរឬទេការព្រួយបារម្ភប្រៀបដូចជាកៅអីយោលអញ្ចឹងវាធ្វើឲ្យយើងមានចលនាញាប់ដៃញាប់ជើងប៉ុន្តែវាមិនបាននាំទៅដល់ណាដល់ណីឡើយនៅក្នុងភាគពិសេសនៅថ្ងៃនេះយើងនឹងមកជជែកគ្នាយ៉ាងស៊ីជម្រៅអំពីវិធីសាស្ត្របណ្ដេញក្តីព្រួយបារម្ភចេញពីជីវិតរបស់អ្នកយើងនឹងស្វែងយល់ពីឫសគល់នៃក្តីបារម្ភនិងចែករំលែកនូវរូបមន្តចិត្តវិទ្យាខ្លាំងៗដែលអាចជួយឲ្យចិត្តរបស់អ្នកត្រឡប់មកជួបភាពស្ងប់ស្ងាត់វិញសូមរកកន្លែងអង្គុយឲ្យបានស្រួលបួលបន្ធូរអារម្មណ៍របស់អ្នកហើយរីករាយទទួលយកបទពិសោធន៍ដ៏ល្អនៅថ្ងៃនេះជាមួយខ្ញុំបាទប្រិយមិត្តអ្នកស្ដាប់ទាំងឡាយមុននឹងយើងដេញវាចេញពីចិត្តរបស់យើងយើងត្រូវស្គាល់មុខសត្រូវរបស់យើងសិនថាតើអ្វីទៅជាការព្រួយបារម្ភតាមបែបចិត្តវិទ្យាការព្រួយបារម្ភគឺជាខ្សែសង្វាក់នៃគំនិតអវិជ្ជមានដែលមិនអាចគ្រប់គ្រងបានអំពីព្រឹត្តិការណ៍ដែលអាចនឹងកើតឡើងនៅពេលអនាគតចំណុចខុសគ្នារវាងការរៀបចំផែនការនិងការព្រួយបារម្ភការរៀបចំផែនការគឺជាការគិតប្រកបដោយស្មារតីស្វែងរកដំណោះស្រាយនិងរៀបចំជំហានដើម្បីដោះស្រាយបញ្ហាវាមានលក្ខណៈស្ថាបនាការព្រួយបារម្ភគឺជារមួកមូលនៃគំនិតអវិជ្ជមានអ្នកគិតដដែលដដែលអំពីចុះបើវាបរាជ័យចុះបើវាមិនដូចការរំពឹងទុកចុះបើវាមិនបានផលដោយគ្មានការរកដំណោះស្រាយអ្វីឡើយវាបំផ្លាញធម៌ពលនិងពេលវេលារបស់អ្នកផលប៉ះពាល់ការព្រួយបារម្ភរ៉ាំរ៉ៃមិនត្រឹមតែបំផ្លាញសុខភាពផ្លូវចិត្តទេតែវាក៏បំផ្លាញសុខភាពផ្លូវកាយផងដែរដូចជាការឡើងជាតិអាស៊ីតក្រពះឈឺក្បាលរ៉ាំរ៉ៃនិងប្រព័ន្ធភាពស៊ាំចុះខ្សោយដូចដែលទស្សនវិទូពីបុរាណធ្លាប់លើកឡើងថាយើងរងទុក្ខដោយសារការគិតស្រមៃច្រើនជាងរងទុក្ខដោយសារការពិតជាក់ស្ដែងឥឡូវនេះយើងមកដល់ផ្នែកដ៏សំខាន់បំផុតហើយតើយើងត្រូវធ្វើដូចម្តេចដើម្បីបណ្ដេញវាចេញពីក្នុងខ្លួនរបស់យើងបានខាងក្រោមគឺជាវិធីសាស្ត្រសំខាន់សំខាន់ចំនួន4ដែលត្រូវបានលើកសាឡបងនិងទទួលស្គាល់ថាមានប្រសិទ្ធភាពខ្ពស់ចំណុចទី1រស់នៅក្នុងបន្ទប់ដាច់ដោយឡែកនៃថ្ងៃនីមួយៗនេះជាគំនិតដ៏អស្ចារ្យមួយរបស់លោកដាលីខានេជីចូលស្រមៃថាជីវិតរបស់អ្នកដូចជានាវាមួយដើម្បីកុំឲ្យវាលិចទឹកចូលអ្នកត្រូវតែបិទទ្វារការពារទឹកមិនឲ្យចូលបន្ទប់មកខាងគឺជាអតីតកាលដែលមិនទាន់មកដល់ភារកិច្ចរបស់អ្នកគឺរស់នៅនិងធ្វើការឲ្យអស់ពីសមត្ថភាពក្នុងបន្ទប់នៅថ្ងៃនេះកុំយកកង្វល់ថ្ងៃស្អែកមកដឹករំលាយកម្លាំងនៅថ្ងៃនេះឡើយ2រូបមន្តវេទមន្ត3ជំហានរបស់លោក Willie H. Carlier នៅពេលដែលអ្នកជួបបញ្ហាធំដែលធ្វើឲ្យមានការបារម្ភខ្លាំងចូលប្រើរូបមន្ត3ជំហានដូចខាងក្រោមជំហានទី1សួរខ្លួនឯងថាតើអ្វីជាចំណុចអាក្រក់បំផុតដែលអាចកើតឡើងវិភាគវាឲ្យបានច្បាស់មិនថាជាការបាត់បង់ការងារបាត់បង់ប្រាក់ចំណូលឬការបរាជ័យទៅលើកិច្ចការអ្វីនោះទេជំហានទី2ទទួលយកវាជាផ្លូវចិត្តប្រាប់ខ្លួនឯងថាបើហ៊ានដល់ថ្នាក់ហ្នឹងមែនខ្ញុំក៏នៅតែអាចរស់បាន ហើយចាប់ដើមឡើងវិញបានដែរបើទោះបីជាខ្ញុំដួលប៉ុន្មានដងក៏ដោយឲ្យតែថ្ងៃនៅរះខ្ញុំនៅតែអាចចាប់ផ្ដើមសារជាថ្មីបាននៅពេលអ្នកព្រមទទួលយកចំណុចអាក្រក់បំផុតចិត្តរបស់អ្នកនឹងស្រឡះភ្លាមភ្លាមដែរជំហានទី3ប្រើពេលវេលានិងថាមពលនៅសល់ដើម្បីរកវិធីកែលម្អស្ថានភាពកុំឲ្យវាឈានទៅដល់ចំណុចអាក្រក់បំផុតនោះអី3ប្រើប្រាស់ច្បាប់ស្ថិតិឬច្បាប់មធ្យមភាពចូលដើរតួជាអ្នកស៊ើបអង្កេតហើយសួរខ្លួនឯងថាយោងតាមស្ថិតិនិងហេតុផលតើមានឱកាសប៉ុន្មានភាគរយដែលរឿងអាក្រក់ដែលខ្ញុំកំពុងបារម្ភនេះនឹងកើតឡើងពិតប្រាកដតាមពិតទៅភាគច្រើនអ្នកនឹងរកឃើញថាវាស្ទើរតែ 90% ទៅហើយនៃរឿងដែលអ្នកកំពុងបារម្ភគឺវាមិនអាចកើតឡើងទាល់តែសោះក្នុងជីវិតពិតប្រាកដវាគ្រាន់តែជាការបំភ័យរបស់ខួរក្បាលយើងតែប៉ុណ្ណោះ4ធ្វើខ្លួនឲ្យរវល់នៅក្នុងចំណុចនេះ admin ក៏ធ្លាប់បានអនុវត្តជាក់ស្ដែងដែរហើយឃើញថាវាទទួលបានផលយ៉ាងពិតប្រាកដមែនចំណុចទាំងអស់នោះមានដូចខាងក្រោមទី1ខួរក្បាលរបស់មនុស្សមិនអាចគិតរឿងពីរក្នុងពេលតែមួយបានទេនៅពេលដែលអ្នកទុកខ្លួនឯងឲ្យទំនេរចិត្តរបស់អ្នកនឹងចាប់ផ្ដើមស្វែងរកកំហុសនិងក្តីបារម្ភជាមិនខាន2ចូលស្វែងរកការងារធ្វើអានសៀវភៅធ្វើលំហាត់ប្រាណស្ដាប់ podcast ឬក៏អ្នកអាចធ្វើការបណ្ដើរស្ដាប់ podcast បណ្ដើរនោះអារម្មណ៍របស់អ្នកនឹងកាន់តែស្រឡះការរវល់ប្រកបដោយផលិតភាពការងារគឺជាឱសថដ៏ពូកែបំផុតក្នុងការសម្លាប់ក្តីបារម្ភដើម្បីឲ្យការដេញក្តីបារម្ភនេះកាន់តែមាននិរន្តរភាពខ្ញុំសូមណែនាំលំហាត់ខ្លីៗចំនួន2ដែលអ្នកអាចយកទៅអនុវត្តជារៀងរាល់ថ្ងៃបានលំហាត់ទី1កំណត់ពេលវេលាសម្រាប់ការព្រួយបារម្ភស្ដាប់ទៅវាដូចជារឿងកំប្លែងក៏ប៉ុន្តែវាមានប្រសិទ្ធភាពណាស់ចូលផ្ដល់ពេលឲ្យខ្លួនឯង15នាទីក្នុងមួយថ្ងៃឧទាហរណ៍ម៉ោង5ល្ងាចក្រៅពីម៉ោងនេះបើមានក្តីបារម្ភកម្រើកឡើងចូលប្រាប់វាថាចាំដល់ម៉ោង5ទៅសម្យើងគិតអំពីរឿងនោះនៅពេលដែលដល់ម៉ោង5អ្នកអាចនឹងភ្លេចឬអ្នកអាចនឹងរវល់ធ្វើកិច្ចការអ្វីផ្សេងទៀតដែលធ្វើឲ្យរឿងនោះវាបាត់ត្រឡះចេញពីចិត្តរបស់អ្នកលំហាត់ទី2សៀវភៅកំណត់ហេតុដឹងគុណរៀងរាល់យប់មុនចូលគេងចូលសរសេររឿងល្អៗចំនួន3យ៉ាងដែលអ្នកជួបប្រសពឬក៏កើតឡើងនៅក្នុងថ្ងៃនេះទោះបីជារឿងតូចតាចដូចជាបានញ៉ាំកាហ្វេឆ្ងាញ់បានជួបជុំមិត្តភ័ក្តិបានជួបជាមួយនឹងមនុស្សជាទីស្រឡាញ់ក៏ដោយការធ្វើបែបនេះជួយបង្វែរខួរក្បាលពីការស្វែងរកបញ្ហាមកស្វែងរកក្តីសុខវិញប្រិយមិត្តអ្នកស្ដាប់ជាទីស្រឡាញ់ជីវិតរបស់យើងគឺខ្លីខ្លាំងណាស់លើសពីការចំណាយពេលទៅលើការបារម្ភពីរឿងដែលមិនទាន់កើតមានឡើងយើងមិនអាចគ្រប់គ្រងរលកសមុទ្របានទេក៏ប៉ុន្តែយើងអាចរៀនជិះលើរលកសមុទ្របានអនាគតកាលកើតចេញពីអ្វីដែលអ្នកធ្វើនៅថ្ងៃនេះមិនមែនកើតចេញពីអ្វីដែលអ្នកបារម្ភនៅថ្ងៃនេះឡើយនៅថ្ងៃនេះបើមានរឿងកំពុងបារម្ភចូលសាកល្បងដកដង្ហើមវែងៗរួចអនុវត្តនៅរូបមន្តដែលយើងបានជជែកគ្នានៅខាងលើមកនេះខ្ញុំជឿជាក់ថាអ្នកនឹងរកឃើញពន្លឺនិងភាពស្ងប់ស្ងាត់ក្នុងចិត្តឡើងវិញសូមអរគុណសម្រាប់ការតាមដានស្ដាប់ podcast របស់ខ្ញុំនៅថ្ងៃនេះប្រសិនបើអ្នកគិតថាវីដេអូនេះមានប្រយោជន៍សូមជួយចុច like share និងចុចប៊ូតុង Subscribe Channel របស់ខ្ញុំដើម្បីទទួលបានគំនិតវិជ្ជមាននិងវីដេអូល្អៗជាបន្តបន្ទាប់សូមអរគុណសូមជម្រាបលាអានដើម្បីកម្ពុជា